ចំពោះដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីខ្មែរទៅប្រទេសចិនជាលើកដំបូងក្រោយពីគាត់អង្គការអំណាចអញ្ចឹងតើនៅក្នុងដំណើរទស្សនកិច្ចទៅកាន់ប្រទេសចិនដែលនឹងជួបលោកប្រធានាធិបតីចិនហ្នឹងតើនឹងអាចផ្ដល់ផលប្រយោជន៍ឬក៏សេដ្ឋកិច្ចអីមកដល់ខ្មែរយើងយ៉ាងណាដែរទៅចាចាគឺជាការពិតនៃគឺជាដំណើរទស្សនកិច្ចជាផ្លូវការអាស៊ីទីរបស់នាយករដ្ឋមន្ត្រីថ្មីនៃប្រជាជនជាតិកម្ពុជាយើងតាំងពីរដ្ឋាភិបាលត្រូវបានបង្កើតហើយហ្នឹងគាត់ត្រូវបានចូលកាន់តំណែងជានាយករដ្ឋមន្ត្រីនៅក្នុងអាណត្តិថ្មីនេះក្នុងដំណើរទស្សនកិច្ចជាផ្លូវការពេលទីនេះដែលជាទស្សនកិច្ចលើកទី1បំផុតក្រៅតែពីដំណើរទស្សនកិច្ចទៅប្រជុំជាពហុភាគីទៅអាស៊ាននៅប្រទេសឥណ្ឌូនេស៊ីថ្ងៃមុននេះបញ្ជាក់អំពីសារៈសំខាន់នៃទំនាក់ទំនងទ្វេភាគីជាយុទ្ធសាស្ត្ររបស់កម្ពុជាដែលមានលក្ខណៈពេញលេញគ្រប់ជ្រុងជ្រោយហើយសង្កត់ធ្ងន់ប្រហែលជានឹងផ្ដោតខ្លាំងទៅលើកិច្ចព្រមព្រៀងនិងកម្រិតដូចប្រែមួយចំនួនដែលកម្ពុជាបានគ្រប់គ្រងទៅលើកិច្ចទៅលើអន្តរជាតិបានរបស់ចិនទាំងនោះរួមទាំងមានគំនិតដូចប្រែរឿងផ្លូវខ្សែបាត់គំនិតដូចតាមសន្តិសុខសកលគំនិតដូចតាមអភិវឌ្ឍសកលនិងគំនិតដូចតាមអរិយធម៌សកលជាដើមហើយលើកពីនោះទៀតប្រហែលជានឹងពង្រឹងទំនាក់ទំនងទ្វេភាគីទៅលើរឿងកិច្ចព្រមព្រៀងត្បូងពេជ្របាទកិច្ចព្រមព្រៀងត្បូងពេជ្រនេះគឺជាកិច្ចព្រមព្រៀងគឺជាកិច្ចព្រមព្រៀងថ្មីមួយបាទគឺជាកិច្ចប្រតិបត្តិការនៃកិច្ចព្រមព្រៀងនេះសពទៅកិច្ចប្រតិបត្តិការត្បូងពេជ្រកម្ពុជាចិនដែលនាយករដ្ឋមន្ត្រីអាណត្តិមុនរបស់កម្ពុជាហើយនិងប្រធាននៃប្រទេសស៊ីជីងពីងបានព្រមព្រៀងគ្នានៅដើមនៅខែកុម្ភៈដល់ឆ្នាំនេះបាទចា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 លោកមើលឃើញទេថាទាំងអស់នេះអាចនឹងផ្ដល់ផលប្រយោជន៍ចំណេញដល់កម្ពុជាលើផ្នែកសេដ្ឋកិច្ចយ៉ាងណាខ្លះដែរតើចាប្រហែលជានៅក្នុងចំណុចនេះនឹងមានកិច្ចពិភាក្សាគ្នាអំពីការពង្រឹងចំណងទំនាក់ទំនងពាណិជ្ជកម្មនិងសេដ្ឋកិច្ចធ្វើយ៉ាងណាឲ្យមានលំហូរវិនិយោគពីចិនមកជាលំហូរវិនិយោគដែលមានគុណភាពមកលើផ្នែកវិស័យមួយចំនួនត្រួតត្រងនៅកិច្ចគ្រឿងសេដ្ឋកិច្ចព្រោះគ្រឿងសេដ្ឋកិច្ចរបស់កម្ពុជាយើងត្រួតត្រងមួយចំណែកធំនឹងគឺនៅសោះតែវិនិយោគមកពីចិនដូចថាប្រព័ន្ធការពាណិជ្ជកម្មទ្វេភាគីរវាងចិនផងដែរបាទចាចានឹងអញ្ចឹងអរគុណច្រើនលោកឆៃកំឡុង